បុគ្គលិកសន្តាគារផ្កាយ5ជា100នាក់នៅព្រឹកថ្ងៃទី20ខែមករាឆ្នាំ2020បាននាំគ្នាបន្តធ្វើកតកម្មដើម្បីស្វែងរកដំណោះស្រាយឲ្យម្ចាស់សន្តាគារមួយនេះទូទាត់សំណងឲ្យបានត្រឹមត្រូវតាមច្បាប់កំណត់ខណៈសមាជិករបស់ពួកគាត់រាប់រយនាក់កំពុងជួបបញ្ហាជីវភាពលោកទួយកសលប្រធានសហជីពរបស់បុគ្គលិកសន្តាគារក្រេឌុកបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាតាមការគ្រោងទុកកតកម្មទៀមទីរបស់បុគ្គលិកសន្តាគារក្រេឌុកដើម្បីឲ្យម្ចាស់ដោះស្រាយតាមច្បាប់នោះដែលមានអ្នកចូលរួមចន្លោះពី100ទៅ140នាក់លោកទួយកសលបានអះអាងទៀតថាបុគ្គលិកសន្តាគារផ្កាយ5រូបនេះធ្វើកតកម្មជាបន្តបន្ទាប់រហូតទាល់តែមានដំណោះស្រាយសមស្របណាមួយជូនពួកគាត់ហើយទីតាំងដែលធ្វើកតកម្មនោះគឺធ្វើនៅមុខសន្តាគារផ្ទាល់មុខក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈកតកាល័យសម្ដេចតេជោហ៊ុនសែនតែម្ដងប្រធានសហជីពរូបនេះបានបន្តទៀតថារហូតមកដល់ពេលនេះមេធាវីតំណាងឲ្យម្ចាស់សន្តាគារក្រេឌុកដែលបិទទ្វារឈប់ទទួលភ្ញៀវកាលពីថ្ងៃទី31ខែធ្នូឆ្នាំ2019កន្លងទៅហាក់បីដូចជាមិនមានចេតនាក្នុងការចូលមកដោះស្រាយជាមួយបុគ្គលិកនោះទេដោយចេះតែអូសបន្លាយពេលវេលាពីមួយថ្ងៃទៅមួយថ្ងៃបំណងធ្វើឲ្យកម្មករនឿយណាយចិត្តអាចនឹងបញ្ឈប់ការតវ៉ាសូមជម្រាបថាក្នុងដំណោះស្រាយបញ្ហាអតីតបុគ្គលិកសន្តាគារខាងលើសហជីពរបស់លោកបានជួបមេធាវីរបស់សន្តាគារចំនួន2ដងមកហើយគឺលើកទី1មុនការប្រកាសបិទសន្តាគារនៅថ្ងៃទី20ខែធ្នូឆ្នាំ2019ដែលពេលនោះមេធាវីបានជួបដំណឹងពីការបិទសន្តាគារចាប់ពីថ្ងៃទី31ខែធ្នូឆ្នាំ2019កន្លងទៅតម្រូវឲ្យបុគ្គលិកទាំងអស់ឈប់សម្រាកចាប់ពីពេលនោះមកមិនចាំបាច់ទៅធ្វើការតទៅទៀតទេសន្តាគារនឹងដោះស្រាយសំណងជូនតាមផ្លូវច្បាប់លោកទួយកសោបន្តថាជំនួបជាមួយមេធាវីសន្តាគារលើកទី2នៅថ្ងៃទី3ខែមករាឆ្នាំ2020កន្លងទៅនេះប៉ុន្តែជំនួបនោះមិនបានលទ្ធផលអ្វីឡើយដោយមិនយល់ព្រមតាមការស្នើសុំរបស់អតីតបុគ្គលិកឲ្យរហូតដល់ថ្ងៃទី18ខែមករាមានរយៈពេលជាង10ថ្ងៃឲ្យមិនទទួលបានដំណឹងថ្មីនោះឡើយប្រធានសហជីពរូបនេះបានបញ្ជាក់ថាបុគ្គលិករបស់សន្តាគារស្នើសុំឲ្យដោះស្រាយសំណងជូនពួកគាត់ចំនួន4ចំណុចទី1ស្នើសុំឲ្យដោះស្រាយសំណងអតីតភាពការងារមុនឆ្នាំ2019ដែលមានក្នុងមាត្រា91នៃច្បាប់ការងារទី2ទាមទារសំណងជំងឺចិត្តដែលមាននៅក្នុងច្បាប់ការងារមាត្រា89ទី3ទាមទារឲ្យផ្ដល់នូវប្រាក់ជួលដំណឹងដែលមាននៅក្នុងមាត្រា75នៃច្បាប់ការងារនិងទី4ស្នើឲ្យសំផ្ដល់ប្រាក់ឈប់សម្រាកប្រចាំឆ្នាំដែលនៅសេសសល់លោកកសោបញ្ជាក់ថាអ្វីដែលនៅមិនទាន់ស្របគ្នាពាក់ព័ន្ធការទាមទាររបស់បុគ្គលិកនេះគឺខាងសន្តាគារថាគេមិនអាចផ្ដល់សំណងជំងឺចិត្តបានទេដោយសារសន្តាគារខ្សែធនហើយចំពោះការទូទាត់ប្រាក់បំណាច់អតីតភាពការងារឬការបើកប្រាក់រំលឹកអតីតភាពការងារគឺយកតែប្រាក់ឈ្នួលគោសុទ្ធសាតមកករណីដោយមិនរាប់បញ្ចូលជាមួយប្រាក់បន្ទាប់បន្សំឡើយនិងចំណុចដែលខ្វែងគំនិតគ្នាខ្លាំងនោះគឺសន្តាគារផ្ដល់ប្រាក់សំណងដោយលក្ខណៈបង់រំលោះជា3ដំណាក់កាលគឺដំណាក់កាលទី1នៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2020លើកទី2បង់នៅថ្ងៃទី6ខែមីនាឆ្នាំ2020និងលើកទី3នៅថ្ងៃទី6ខែមេសាឆ្នាំ2020ប៉ុន្តែអតីតបុគ្គលិកមិនព្រមនោះឡើយសូមរំលឹកថាសន្តាគារផ្កាយ5ដែលមានវ័យចំណាស់មួយនៅរាជធានីភ្នំពេញដែលជាអតីតសន្តាគារ Intercontinental Hotel បានប្ដូរឈ្មោះទៅជា The Great Duke ភ្នំពេញនៅដើមឆ្នាំ2018បានប្រកាសបិទទ្វារឈប់ដំណើរការចាប់ពីថ្ងៃទី31ខែធ្នូឆ្នាំ2019អ្វីដែលគេនៅចងចាំនោះគឺសន្តាគារនេះបានដើរតួនាទីយ៉ាងសំខាន់ក្នុងការជួយឲ្យកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំអាស៊ានលើកដំបូងកាលពីឆ្នាំ2002ដែលទទួលបដិសណ្ឋារកិច្ចមេដឹកនាំធំៗមួយចំនួន